Bắt đầu sai cho nhau như thế này xong ôm vậy giờ có dùng phớt đo dọa thế này là thank you.
ងចាយបាត់អស់ហើយចាយខ្ញុំយកទៅទុកអាចប្រើប្រាស់បានអូខេបាទសួស្តីបងប្អូនឥឡូវខ្ញុំត្រូវក្រោកមកហើយនេះសាបាទនេះសាមកមើលក្រុមបាទដៃគូឥឡូវគាត់ដាក់ super បើក្បាតបាននេះអេឡៃបងប្អូនបាទគាត់ដាក់ super នៅខាងលើកងខ្លីបាទទូក្រោមនៃ super បាទកងខ្លីនេះឥឡូវចាំមើលគាត់ចិត្តទឹកបាទនេះដែរបើចាស់ដែរហើយខ្ញុំចូលចាកាយកចាកាកស៊ូខ្ញុំអត់លក់អូខេបាទហ្នឹងខ្ញុំបង្ហាញបងប្អូនអំពីការវាស់ជាតិទឹកបាទបាទទៅលើទឹកខ្មុំបាទនេះគេដាក់ក្នុងប្រៃកោបាទចាកាកោបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូបានបងទៀត